បើសុំបានល្អជួយសុំឲ្យខ្ញុំផងជីវិតបាក់សីអាស្រ័យប្រឹក្សាជីវិតមច្ឆាអាស្រ័យគង្គាសត្វលោកសុកសានអាស្រ័យធម្មាការបៀតបៀនគ្នានាំទុកមโนមនិញជីវិតអ្នកផ្សារហឺហារយៈមានឈ្មោះជាអ្នកទិញចូលលក់ចេញភូតផផ្សំខ្លះឲ្យតែគេទិញចង់បានចំណេញពោលពាក្យមុសាជីវិតអ្នកលបែងតែងតែប្រកាន់ឃើញគេដូចក្តាន់ខ្លួនឯងដូចខ្លាឈ្នះមកស៊ីចាយឥតពិចារណាពេលចាញ់ឆ្លេឆ្លាខ្ចីបុលបញ្ចាំជីវិតកម្មករខំត្រដរស់ហូបតែមួយពោះខ្ញុំគេរាប់ឆ្នាំពេលឈឺដេកញាក់ខ្វះប្រាក់អត់ថ្នាំជីវិតរងកម្មរស់ចាំថ្ងៃខ្សែអ្នកចំការស្រែថែភពផល្លាបេះយកទៅផ្សារលក់យកកម្រៃចិញ្ចឹមជីវិតសន្សំសំចៃខិតខំរាល់ថ្ងៃលៃធ្វើបុណ្យខ្លះកើតមកជាមនុស្សទោះក្រឬមានកុំធ្វើបំពេញដោយឥតអៀនខ្មាស់ធ្វើការរកស៊ីគិតគូរឲ្យច្បាស់កុំធ្វើផ្ដេសផ្ដាស់តាមចិត្តលុបលុនសូមអស់ក្រមុំកុំរំខានលោកកំឡោះកលកោកទុកលោកសោតមុនអ្នកបុះត្រង់ធរមិនយកប្រពន្ធលលួចលូកលាន់បាបធ្ងន់ណាស់ពៅបើចង់ចំណេញជួញដូរឲ្យផ្សារចង់មានបញ្ញាខំសិក្សាទៅបើចង់បានបុណ្យត្រូវថែម៉ែឪទៅវត្តយប់ជ្រៅក្រែងលោភ្លាំងភ្លាត់បើពិតចិត្តធរត្រូវជួយសាសនាបើចិត្តជ្រះថ្លាត្រូវមានអំណត់កុំធ្វើអាចារ្យជំនួញក្នុងវត្តនរកប្រកបព្រោះតែតណ្ហាសូមសប្បុរសជនអានហើយគិតចុះបើខ្ញុំថាខុសសូមទានមេត្តាត្បិតអាចារ្យធំសូមឲ្យខ្ញុំថាក្រែងអាចជួយស្ដាផ្ងាទៅជាល្អចង់បានផលស្រូវទៅបណ្ដុះស្មៅក្នុងចិត្តជាំខ្មៅទៅពាក់អាវសដុតផ្ទះឈើចោលបនសុំផ្ទះថ្មបើសុំបានល្អជួយសុំខ្ញុំផង។